ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ក្រុមអ្នករៀបចំកម្មវិធីរបស់អង្គការ Helen Keller អន្តរជាតិហើយនឹងក្រុមការងាររបស់មេកាឡាដែលបានរៀបចំនៅក្នុងរយៈពេលប្រហែលខែកន្លងមកនេះដើម្បីត្រៀមរៀបចំនៅព្រឹត្តិការណ៍ដ៏សំខាន់នេះខ្ញុំក៏សូមយកឱកាសនេះដើម្បីថ្លែងអំណរគុណទៅដល់ខាងអាជ្ញាធរដែលប្រចាំនៅកោះនរានេះដែលបានសហការយ៉ាងជិតស្និទ្ធដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះបន្ទាប់ពីការបញ្ចប់នៅក្នុងការរត់របស់យើងនាពេលនេះនឹងមានសេចក្តីថ្លែងសារពីសំណាក់តំណាងរាជរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាក៏ដូចជាតំណាងផ្សេងៗមកពីអង្គការអន្តរជាតិសង្គមស៊ីវិលនិងអ្នកសារព័ត៌មានខ្ញុំមានចំណុច3ដែលចង់បញ្ជាក់ទៅដល់បងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះអំពីមូលហេតុថាតើហេតុអីបានជាយើងរៀបចំកម្មវិធីនេះឡើងទី1ខ្ញុំចង់បញ្ជាក់ថាអង្គការសុខភាពពិភពលោកក៏ដូចជាក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺមានគោលនយោបាយ3សំខាន់នៅក្នុងការលើកកម្ពស់ការបំរើកូនដោយទឹកដោះម្ដាយទី1គឺមានការណែនាំឲ្យធ្វើការបំរើកូននៅក្នុងម៉ោងដំបូងបន្ទាប់ពីសម្រាលនេះគឺជា policy ដ៏សំខាន់មួយចំណុចទី2គឺតម្រូវឲ្យម្ដាយក៏ដូចជាអ្នកគ្រប់គ្រងទាំងអស់បំបើកូនដោយទឹកដោះម្ដាយតែមុខពុតចាប់ពីកើតរហូតដល់អាយុ6ខែចំណុចទី3គឺបន្តការបំបើកូនដោយទឹកដោះម្ដាយនេះពី6ខែរហូតដល់2ឆ្នាំឬលើសពីនេះដោយបន្តជាមួយនឹងអាហារបន្ថែមដែលមានសុវត្ថិភាពហើយនិងចម្រុះចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់ដែរគឺនៅក្នុងទស្សនាវដ្តីសុខភាពពិភពលោកដែលដើម្បីឈ្មោះហៅថា The Lancet Series បានបញ្ជាក់អំពីគុណតម្លៃនិងសារៈប្រយោជន៍របស់ទឹកដោះម្ដាយដែលនៅក្នុងនោះគឺមានច្រើនហើយខ្ញុំគិតថាវាគ្មិននៅពេលក្រោយនេះនឹងលើកទៅលើសារៈសំខាន់និងគុណតម្លៃទាំងនោះតែខ្ញុំលើកតែចំណុច2ទេគេឃើញថាទារកដែលបានបើទឹកដោះម្ដាយគឺមានទំហំខួរក្បាលធំជាងទារកដែលបានបើទឹកដោះគោឬមួយក៏ផលិតផលអីផ្សេងទៀតចំណុចទី2ទារកដែលបំបើដោយទឹកដោះម្ដាយនេះនៅក្នុងរយៈពេលយូរគឺធ្វើឲ្យភាពឆ្លាតវៃឬក៏ IQ នេះគឺមានកម្រិតមួយគឺច្រើនជាងខ្ពស់ជាងកុមារដែលបំបើដោយទឹកផលិតផលអីផ្សេងទៀតដូចទឹកដោះគោម្សៅនេះជាដើមចំណុចមួយទៀតដែលធ្វើឲ្យព្រឹត្តិការណ៍នេះកើតឡើងគឺដោយសារនៅក្នុងពេលថ្មីនេះអត្រានៃការបំបើដោះកូនដោយទឹកដោះម្ដាយនេះមានការធ្លាក់ចុះនៅក្នុងឆ្នាំ2010អត្រានៃការបំបើកូនដោយទឹកដោះម្ដាយរបស់យើងគឺមាន 79% ប៉ុន្តែនៅក្នុងឆ្នាំ2022នេះគឺធ្លាក់ចុះនៅសល់ 50% អញ្ចឹងយើងត្រូវប្រឹងប្រែងដើម្បីធ្វើយ៉ាងម៉េចឲ្យអត្រានេះឡើងទៅដល់អត្រាខ្ពស់វិញមកហើយនៅក្នុងព្រឹត្តិការណ៍នេះគឺដើម្បីរួមចំណែកធ្វើការរំលឹកទៅដល់អ្នកចូលរួមក៏ដូចជាសាធារណជនអំពីគុណតម្លៃក៏ដូចជាសារៈប្រយោជន៍នៃទឹកដោះម្ដាយហើយក៏ដូចជាចូលរួមផ្សព្វផ្សាយនៅក្នុងចំណោមសាធារណជនអំពីគុណតម្លៃនេះ